បងអ្ហាអូនចង់ឲ្យបងចូលទៅដឹងអូនចូលទៅដឹងមិនបើបងអត់មានលុយផងមិនអីទេណាម៉ាក់អូនណាគាត់មិនគិតរឿងលុយជាធំទេសំខាន់ណាឲ្យតែបងនេះចេះស្រឡាញ់អូនពិតប្រាកដមែនទេសង្សារតាមពីងជីវ៉ាថាចង់រៀបការឆ្នាំក្រោយឲ្យបងចូលស្នេហ៍ពីម្ដាយអូនក៏ព្រមទុកឲ្យមិនយកថ្លៃឡើយដឹងហើយកូនស្រឡាញ់គ្នាជួលដល់ផ្ទះម្ដាយអូនកាត់ថ្លៃគាត់ថាកូនស្រីខោអីសុំគុំប្រកាន់គាត់ទាមួយមែនថាតិចរៀបការមិនបានពុតធូតតតន់ម្ដាយអូនសំឡាប់អស់ហើយអូយខ្មាស់អពុកម៉ែក្បួនខំដំណើរម្នាក់ម្នាក់រត់ចូលគ្រួចប្រាណគាត់ឡើងមួយមែនអ្នកស្រែទៅរកអីបានជួយមើលកលលានម្ដាយអូនខាំងបំបែកលៃស្ដាយខ្លាំងណាស់បងសែនស្ដាយក្រោយមិនគួបណ្ដោយឲ្យខ្មាំងទាំងម៉ែទាំងឪបងស្រឡាញ់អូនយើងចាំជាតិក្រោយទៅជាតិនេះគ្មានផ្លូវម្ដាយបើបងគប់មួយមើលឲ្យខ្មាំងទាំងម៉ែទាំងឪបងស្រឡាញ់អូនតែយើងចាំជាតិក្រោយទៅជាតិនេះគ្មានផ្លូវម្ដាយបើបងគប់មួយមែនបងស្រឡាញ់អូនតែយើងចាំជាតិក្រោយទៅជាតិនេះគ្មានផ្លូវម្ដាយបើបងគប់មួយ